ឥឡូវនេះយើងភ្ជាប់ការតាក់ទងបានមន្ត្រីព័ត៌មានយើងពីខេត្តប៉ៃលិនគឺលោកវួយពឿនលោកពឿនវេលាព្រឹកនេះមានសេចក្តីរាយការណ៍ព័ត៌មានអ្វីពីខេត្តប៉ៃលិន បាទព្រឹកនេះខ្ញុំមានព័ត៌មានមួយគឺអភិបាលខេត្តប៉ៃលិនចុះពិនិត្យការប្រមូលផលទុរេនរបស់ប្រជាកសិករនិងជំរុញឲ្យកែប្រែចម្ការទៅជាតំបន់កសិទេសចរបាទ បាទបាទ បាទទីផ្សារផ្លែទុរេននៅក្នុងប៉ៃលិននាឆ្នាំនេះមានតម្លៃល្អប្រសើរជាងឆ្នាំកន្លងទៅដែលធ្វើឲ្យប្រជាកសិករមានភាពសប្បាយរីករាយយ៉ាងខ្លាំងជាស្ដែងកាលពីថ្ងៃទី31ខែឧសភាឆ្នាំ2026លោកជំទាវបណ្ឌិតបានស្រីមុំអភិបាលនៃគណៈអភិបាលខេត្តប៉ៃលិនបានអញ្ជើញចុះពិនិត្យស្ថានភាពការប្រមូលផលផ្លែទុរេនរបស់កសិករនៅក្នុងសង្កាត់អូតាវ៉ៅក្រុងប៉ៃលិនខេត្តប៉ៃលិនដើម្បីត្រៀមបង្កើតស្លាកសញ្ញាសម្គាល់អត្តសញ្ញាណផលិតផលរបស់ខេត្តប៉ៃលិនក្នុងគោលដៅផ្គត់ផ្គង់ទីផ្សារក្នុងស្រុកនិងការនាំចេញនៅក្នុងឱកាសនោះលោកជំទាវបណ្ឌិតបានស្រីមុំបានមានប្រសាសន៍លើកឡើងថាបច្ចុប្បន្នរាជរដ្ឋាភិបាលកម្ពុជាក្រោមការដឹកនាំរបស់សម្ដេចមហាបវរសម្ដេចហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីបានជំរុញយ៉ាងខ្លាំងដល់មន្ត្រីជំនាញឲ្យចុះបណ្ដុះបណ្ដាលបច្ចេកទេសផ្ទាល់ដល់សហគមន៍កសិករគោលបំណងគឺធ្វើយ៉ាងណាឲ្យការដាំដុះទទួលបានទិន្នផលខ្ពស់ការចំណាយដើមទុនតិចមានសុវត្ថិភាពទាំងអ្នកដាំនិងអ្នកប្រើប្រាស់ព្រមទាំងរៀបចំស្លាកសញ្ញាសម្គាល់ប្រភពដើមដើម្បីធ្វើដើម្បីឆ្លើយតបទៅនឹងស្តង់ដារទីផ្សារទាំងក្នុងនិងក្រៅប្រទេសទន្ទឹមនឹងនេះលោកជំទាវអភិបាលខេត្តក៏បានផ្ដល់អនុសាសន៍ណែនាំដល់ម្ចាស់ចម្ការទាំងអស់ឲ្យចាប់ផ្ដើមប្រែក្លាយចម្ការទុរេនរបស់ខ្លួនទៅជាតំបន់កសិទេសចរបាទនេះគឺជាជំរើសដ៏ឆ្លាតវៃមួយក្នុងការបង្កើនប្រាក់ចំណូលបន្ថែមក្រៅពីរដូវប្រមូលផលដោយសារម្ចាស់ចម្ការមិនត្រឹមតែលក់ផលផ្លែឈើប៉ុណ្ណោះទេប៉ុន្តែអាចបង្កើតជាកញ្ចប់សេវាកម្មទេសចរដូចជាការដើរទស្សនាចម្ការការភ្លក់រសជាតិទុរេនស្រស់ៗការបង្កើតកន្លែងកម្សាន្តនិងការសាក់លងបែបធម្មជាតិសម្រាប់ទាក់ទាញភ្ញៀវទេសចរជាដើមនៅក្នុងឱកាសនោះផងដែរដើម្បីជាការលើកទឹកចិត្តដល់កសិករលោកជំទាវបណ្ឌិតបានស្រីមុំក៏បានជួយទិញកសិផលទុរេនបាទផ្លែទុរេនពីបងប្អូនប្រជាកសិករនិងបានជំរុញឲ្យពួកគាត់បន្តបង្កើនការដាំដុះបន្លែផ្លែឈើត្រីរាងបន្ថែមទៀតក្នុងករណីជួបប្រទះបញ្ហាប្រឈមលើទីផ្សារសូមបងប្អូនកសិករមកទំនាក់ទំនងប្រកាន់ក្រុមការងាររបស់ខេត្តភ្លាមៗដើម្បីលោកជំទាវជួយអន្តរាគមន៍ស្វែងរកទីផ្សារជូនបងប្អូនប្រជាពលរដ្ឋដល់ផ្ទាល់និងទាន់ពេលវេលាបាទនេះជាព័ត៌មានពីខេត្តប៉ៃលិនខ្ញុំបាទសូមបញ្ចប់តែប៉ុណ្ណេះបាទ អរគុណច្រើនលោកពឿនជំរាបលាជួបគ្នាឱកាសក្រោយទៀត បាទសូមអរគុណសូមជម្រាបលាបាទ។